ប្រាសាទមួយទៅលេងមិញណាញោមប្រាសាទមួយទៅលេងមិញមែនប្រាសាទនឹងមួយប្រាសាទច្រើនណាអត់តែមិនទីនេះស្ដេចមុនកសាងស្ដេចក្រោយកើតមកមិនដឹងជាកើតគំនិតខឹងស្អប់រឿងអីគំរុំរឿងអីទៅអូសទៅកំចាត់ទៅចាំងទៅឆាយទៅឈប់ទៅចោលអអឯងពេលដើមមិនដឹងស្មានស្មានស្មានសៀមអ្នកកំចាត់តែម្យ៉ាងមិនដឹងសៀមកំចាត់តែម្យ៉ាងណាហើយធម្មតាពេលសង្គ្រាមម្ដងគេធ្វើអីយើងបានគេព្រួលប្រាសាទអញ្ចឹងប៉ុន្តែស្ដេចឯងដៃឯងជន់ក្រោយដូចជ័យបានទី8អញ្ចឹងធ្លាប់មានផ្លាកស្នាមកំចាត់ស្នាមដៃរបស់ស្ដេចឯងបានទី7តិចតិចអោះដល់ពេលអានោះវាជាគំរូអក្រក់មួយវាជាស្នាមអក្រក់មួយជាប់ដល់ពួកយើងក្រោយក្រោយនយោបាយសម័យណាគេកំចាត់គ្នាដែរហើយជាប់អានឹងដល់ពលរដ្ឋតាមភូមិតាមស្រុកគំថាដល់អ្នកដឹកនាំធំធំណាសូម្បីតែពួកយើងតាមភូមិតាមស្រុកហ្នឹងក៏ជាប់អាភ្នត់កំចាត់គ្នានោះដែរហើយវាបូកសំជាមួយនៅឥឡូវនេះគេបាត់យើងជុំវិញផងនោះបញ្ចូលពួកចារកម្មចារកិច្ចវាពេញទឹកពេញដីអាកសែផងអាអីផងកណាមិនខ្លាចអីនឹងនិយាយត្រង់កណាស្អប់ឧបសាយសំងែងមែនតើផ្សាយចាក់រុកតពីខ្មែររហូតអារឿងផ្សាយរកខុសរកត្រូវរកសេរីភាពវាជារឿងមួយបែបទៀតដែលយើងអាចមើលយល់បានប៉ុន្តែរឿងធ្វើអីក៏ខុសនោះណាតឡាញ់ជាតិឯណាធ្វើអីក៏ខុសខ្ញុំខុសគ្រប់តែរឿងហ្មងកណាមិនដែលឃើញពួកវាចេះឃើញស្រុកខ្មែរយើងធ្វើត្រូវបានរឿងខុសតរហូតអត់ដឹងជាចង់បានអីមើលទៅទៅយល់ល្អពួកនេះមិនមែនខ្មែរណាទោះបីថាវាជាប់ឈាមខ្មែរប៉ុន្តែគ្មានបម្រើផលប្រយោជន៍ខ្មែរទេហើយអាបែបហ្នឹងដែលកណាថាវាជាប់ស្នាពីមុនមកនឹងទៅនៅស្រុកក្រៅវាយ៉ាងណាបានទៅនៅស្រុកគេកោមកជិះរញ្ញកេះស្ដីទៅពីស្រុកឯងមានជួយធ្វើអីមានជួយកែខៃគ្នាជួយទៅបច្ចេកបច្ចោស្ដីបន្ទោសបន្ទាប់មកដេកងើបពីដេកមកយ៉ាងទៀតបាត់ Facebook ដេកងើបមកជេរគេទៀតយេញោញេះញោនាំអ្នកស្រុកមកឆេះឈួលអានោះគេចង់បានអាឆេះឈួលឆេះឈួលក៏ដើមគេចង់បានណាព្រោះវាស្រួលប្រើតាមបីគ្រប់ក្រងស្រុកមួយគេបង្កើតមុំមួយច្រើនមុំរដ្ឋាភិបាលមុំប្រឆាំងមុំអង្គការសង្គមស៊ីវិលមុំសមាគមមុំក្រុមយុវជនមុំសាសនាមុំកសែតបរទេសមុំនេះមុំនោះតារដែងសម័យថាដូចវាលស្រែមួយគេបង្កើតកពុកច្បើងហ្នឹងសម័យថាវាលស្រែមួយបង្កើតកពុកច្បើងឲ្យបានច្រើនហ្នឹងកពុកកពស់ប្រហែលគ្នា7 8 9អានោះវាស្រួលឆេះបង្កើតរដ្ឋមួយបើប្រើរដ្ឋហ្នឹងបានទេបង្កើតឲ្យប្រឆាំងមួយក្រន់តិចរដ្ឋហ្នឹងបើប្រើប្រឆាំងបានទេប្រើក្រមបណ្ដាញផ្សេងថាធ្វើមិនកំឲ្យតែស្រុកយើងនោះបានស្រួលយ៉ាងបានជាសម័យទាំងគុលវិនិយមនៅបានយូរណាយើងក៏រួមជុំនៅបានយូរណាបានរមស្អីនុកទុំឈ្នះហ្មងចេះដុលដោយសាររឹកពីរបស់ព្រះអង្គផងដោយសារអ្នកគាត់ជំនាញព្រះអង្គផងដោយសារស្ថានភាពភូមិសាស្ត្រនយោបាយសម័យហ្នឹងផងឆ្លេះឆ្លាស្រុកកើតសង្គ្រាមនៅក្នុងសម័យដែលគេធ្វើបាតកម្មទម្លាក់ដើម្បីលុបបំបាត់ចោលរបស់សាសង្គមរាជនិយមពួកបាតកម្មហ្នឹងក៏មានបរទេសចូលបាតកម្មដែរម៉ែយើងចូលរួមទៅក្រៅនោះនាំមកដល់ពេលចូលដល់សាធារណរដ្ឋរំលីសាធារណរដ្ឋចោលទៀតដល់បីទៅកំចាត់ទេដល់សម័យពលពតកំចាត់ពលពតចោលទៀតពលពតអត់មានជាប់ឈាមខ្មែរណាម្ដាយគាត់ថៃពុកគាត់ចិនតើតែមិនដឹងទៅពលពតអត់មានខ្មែរទេអត់មានជាប់ឈាមអីមិនដឹងប៉ុន្តែគាត់បួសគាត់រៀននៅខ្មែរ
ឃើញអត់ពលពតលក់បួនហើយណាគាត់និយាយសោកនិយាយសោកគាត់ថាបួនហើយថាពលពតគាត់មិនអាយពលពតណាគេពលពតណាគេហើយបានពលពតកន្លែងខ្មែរដូចកូនចឹងបរទេសមួយដែលបកកើតចាស់មកមករសម័យលើរបស់យើងនឹងនារាដឹកនាំក៏ដោយប៉ុន្តែហាមដាច់ខាតគឺការធ្វើឲ្យស្រុកខ្ទេចតាមរយៈការបកករឿងបកឆេះឈួលយើងដោះស្រាយតាមរបៀបស្រុកយើងទោះបីថាបានបន្តិចបន្តួចក៏យកដែរជាជាងប្រើវិធីកម្ចាត់គ្នាបើមិនយ៉ាងទេដូចប្រាសាទសល់តែស្នាមរៀបរាប់ដីមួយខំធ្វើទៅមួយទៀតនឹងខ្ទាស់រឿងអីរួលចោលចឹងមកអានឹងវាជាប់មកដល់យើងឥឡូវតាមភូមិតាមស្រុកនៅកម្ចាត់ខ្ញុំលេងអ្នកភូមិកណាជិះកម្ចាត់នេះដែរថាវាចាគាត់មិនទាន់មានអានិននីការនឹងចូលទៅអាគេមិនទាន់បរៀនមិនទាន់ចេះស្ដាប់បញ្ជុកមិនទាន់ចេះមើល Facebook មិនទាន់ចេះបោះឆ្នោតកណានៅវិក្មេងក្មេងអ្នកភូមិឆ្លាញ់គ្នារាប់អានគ្នាតាំងពីចុងភូមិដល់ដើមភូមិមកដល់ក្រោយក្រោយមកតាំងពីចេះមានគណៈបកនឹងចូលទៅមួយខាងនេះមួយខាងនោះបោកតាំងពីចេះស្ដាប់បញ្ជុកនោះមកនិយាយពីជេរគ្នាមួយថ្ងៃទៅមួយថ្ងៃអូយនិយាយដើមគ្នាអាបបធោះធ្លាប់ចែកលេខគ្នាក៏ឈប់តែបាយចែកទឹកក៏លែងមានអាធ្លាប់ជិះឆ្អើរគ្នារត់រកគ្នាក៏លែងមានគណៈមានចេះបដិទ្ធមានដាក់ខ្លះឈឺដីកាទេលចឹងពីបងងាប់ទៀតពីដើមឈឺដីកាទេលចឹងមានអ្នករត់ទៅឥឡូវគេបងងាប់ឲ្យងាប់ចុះវាបាក់កណោវាងាប់ទៅយំណាអ្នកភូមិកណាអូយយំឈុំអីហើយកណាជឿថាភូមិផ្សេងក៏គង់មានចឹងតើតើមែនតើទៅសមាទានសិលតាមវត្តអង្គុយចែកគ្នាទៀតពួកក្រុមណាអង្គុយក្រុមនោះទៅសាលាឆាន់មកជាងម្នាក់ហ៎ឃើញទេនានាការច្រើនលះអានឹងជ្រាបអានឹងជ្រាបដល់គ្រូសាហើយពីដើមវាជ្រាបទៅក្នុងខ្សែស្ដេចខ្សែមន្ត្រីខ្សែនយោបាយខ្សែអ្នកបដិវត្តទេណាឥឡូវវាជ្រាបដល់គ្រូសាតាមភូមិទៅអញ្ចឹងហើយមិនធម្មតាទេមកដល់ពេលឥឡូវបើយើងមិនចេះរកខុសរកត្រូវមិនចេះតាមពីដិតមើលថាណាប្រយោជន៍ពិតណាមិនប្រយោជន៍ពិតគួយតើអង្គុយតែឆាវឆាវតាមគ្នាតិចទៀតហើយមិនអីតោឡើងមកឡើងមកឯណាក្មេងវិញថាបាត់ហើយអស់ហើយអង្គុយខឹងកណ្ដាលចូលកាមេរ៉ាហងសោយបាក់កណ្ដាលលុបវីដេអូកណ្ដាលចោលគេមិនដើរពីក្រោយកណ្ដាលប្រងមកកណ្ដាលចូលកាមេរ៉ាបាក់លុបវីដេអូកណ្ដាលចោលសោយហងទីនៅលេគេបាត់ទៅវិញប្រត់ទៅបាត់ហើយបាយឃើញអត់មកចឹងស្រាប់មើលស្រុកគេមានអត់មានលុយស្រុកយើងអត់នេះមិនមែនធម្មជាតិទេជីកអូយមិនធម្មតាហ្នឹងប្រើកម្លាំងប្រមាណអ្នកទេលោកព្រះអើយជីកកាលពី20ឆ្នាំមុនមិនសល់ទឹកប្រើទៅឥឡូវនេះយើងគ្រាន់ឆ្នៃយកទៅប្រើទៅស្រុកគេរិញទឹកស្រុកយើងមិនរិញទេយើងឆ្នៃថែមអានេះជីកកាយថែមស្ដាវិញទឹកឡើងទុកទឹកឡើងអូដល់កមកហើយមានមកកន្លែងណាដាក់អូយទៅតាណាក៏មានដែរបរមធានរៀបហ្នឹងគ្រូហើយមានពងឡាយអូនទុកទៅយ៉ោចន្ទមនីយោអីគេមកទៅអើកាយនៅទៅញ៉ែញោមជះថ្លារបស់បងចន្ទមនីបដាមអស់កូនសិនអីដល់ពីចិត្តវិជ្ជាកាពីចន្ទមនីអ្នកមានបនមើលមកនិយាយត្រង់ទៅអារម្មណ៍មិនឥឡូវនៅមិនឥឡូវទៅធម្មតា
ធម្មតាជាថ្លាយូរទៅបៃតេកើតឡើងឃើញបរោបរោទស្សនៈក្នុងលោកនេះរំលេចឃើញក្នុងចិត្តនេះកុំសើចចាក់ដល់មុននេះបោះផ្លិតអូយបានឯងប៉ះបានឯងក្រៅមិនក្រៅដែរនេះចង់លើហៀលើហៀមថាថ្ងៃមុនមិនអស់ពាក្យថាមិនអស់ចិត្តអស់បេះដូងអូខំស្លាញ់ស្លាញ់អស់ពីបេះដូងស្លាញ់អស់ពីបេះដូងឥឡូវមិនអីហ្នឹងអើយថាស្លាញ់អស់ពីបេះដូងមិនខំឈឺជិះអស់ពីបេះដូងប៉ណ្ណឹងទៅដាក់ម្ដងបើលុយលេញខ្ញុំនិយាយលេញទេ